ប់ពួកគេចង់សម្លាប់ខ្ញុំនាំខ្ញុំទៅឥឡូវនេះនាំខ្ញុំចេញពីទីនេះទៅខ្ញុំឲ្យអ្នក50ម៉ឺនកុំឲ្យពួកគេនាំខ្ញុំត្រឡប់ទៅវិញឲ្យសោះមិនអីទេបើខ្ញុំធ្លាក់ក្នុងដៃពួកគេខ្ញុំមិនអាចរស់បានទេឡើងឡានមកពេលនេះទៅហើយអ្នកនៅមើលលឹកទៀតជាង18គីឡូខ្ញុំសងទៅចុះជើងដៃរហ័សណាស់រត់ក្នុងព្រៃឆ្ងាយម្លេះធ្វើឲ្យពួកយើងរកស្ទើរតែស្លាប់បងប្រុសទុកមនុស្សនៅទីនេះហើយយកលុយទៅប៉ុន្មាន50ម៉ឺនគ្រប់គ្រាន់ឲ្យអ្នកលក់ឪឡឹកនៅភូមិឈៀងហ៊ឺ10ឆ្នាំ50ម៉ឺនឲ្យមនុស្សចម្លែកម្នាក់ទុកឲ្យខ្ញុំនៅម្នាក់ឯងជាមួយមនុស្សទាំងនេះតើខ្ញុំមានសិទ្ធិអ្វីទៅទាមទារចុះបើខ្ញុំមិនទុកឲ្យវិញអ្នកថាអ្វីណាមនុស្សឡើងឡានខ្ញុំហើយខ្ញុំត្រូវតែជូនគាត់ចុះវិញលើកនេះស្ដាប់យល់ហើយឬនៅខ្ញុំមិនមែនមកពិភាក្សាជាមួយអ្នកទេគឺខ្ញុំកំពុងបើកផ្លូវឲ្យអ្នកទ្វារនេះក៏ជារបស់អ្នកដែរកុំធ្វើឲ្យគ្រូភ័យខ្លាំងពេកអីបងប្រុសគាត់ប្រហែលជាមិនទាន់ដឹងខ្លួនថាបានបង្កចំនួនជាមួយអ្នកណាទេយកសុងឈៀងចុះមកគ្រប់គ្រាន់ហើយគាត់បានជួយខ្ញុំហើយមិនអាចធ្វើបាបគាត់ទៀតទេពិតមែនហើយនេះទើបហៅថាចេះមើលកាលៈទេសៈគ្រាន់តែដើម្បីស្រីមិនស្គាល់មុខម្នាក់បែរជាយកជីវិតទៅប្រថុយតើវាខាត់បណ្ណាទៅថ្ងៃក្រោយចូលក្នុងក្រុងប្រាប់ឈ្មោះហ៊ូយេទៅគ្មានអ្នកណាក្លាហានធ្វើបាបអ្នកទេពួកអ្នកមានតែប៉ុណ្្នឹងទេមានន័យថាម៉េច បងអូនសក់ស្ដាងសក់ជ្រុះចងទៅក្រាស់កំពើតអស់បារម្ភទៅនេះក្រាស់ចូលកខាងមុខឲ្យកំពុងស្អាតអញ្ចឹងអស់បារម្ភទៅអានេះខាងក្រោយចង់បានខមមិននៅក្រោមឆាយប្រភេទក្នុងពេកអូននៅនឹងប៉ុណ្ណឹងមុខឯប្រភេទតុបតែងសក់គឺមានច្រើនមកច្រើនម៉ូតបងប្អូនណាជួយ share អូនម្នាក់មួយផងណា សុំផ្ទៀងផ្ទាត់បន្តិចកុំឲ្យខ្វះមិនដែរគេចទៅ